សូមស្ដីលោកអ្នកនាងមានស្ដាប់វិទ្យុសំឡេងសហគមន៍រ៉េកូជាទីគោរពរាប់អានខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសុក្រ6រោចខែសាធឆ្នាំរកានៅប្រាសាទពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី14ខែកក្កដាគ្រិស្តសករាជ2072កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយអង្គរ សេចក្តីជូនដំណឹងផ្សេងៗទៅទីវប្បធម៌អសាសារបស់លោកម៉ុងប៉ាពីយ៉ុងពីរដ្ឋអ៊ីលីណយហើយនឹងបទកម្មវិធីផ្សាយដោយការអានពីត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗជាមុនសិន លោកប្រេតអាដាមថាលោកហ៊ុនសែនសម្រាប់ប្រជាធិបតេយ្យនៅកម្ពុជាលោកកឹមសុខាដឹកនាំមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទៅជួបជាមួយលោកសំរងស៊ីលោកសំរងស៊ីប្រកាសជាថ្មីថានឹងវិលត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018ក្រុមអភិរក្សនៅហុងកុងប្រឆាំងការវាយកំទេចអាគារបន្សល់ពីសង្គ្រាមសហរដ្ឋអាមេរិកក៏រៀបការតំបងនិងជប៉ុនដាក់សម្ពាធជាអតិបរមាឲ្យកូរ៉េខាងជើងដើម្បីឲ្យមានកិច្ចចរចា អ្នកខ្ញុំសូមជូនព័ត៌មានពិសាលោកប្រេតអាដាមថាលោកហ៊ុនសែនសម្រាប់ប្រជាធិបតេយ្យនៅកម្ពុជានាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកប្រេតអាដាមចាត់ទុកការដំណាត់វិសាស្ត្រកម្មលើកទី2លើច្បាប់ស្តីពីគណៈបញ្ញោបាយរបស់តំណាងរាស្ត្រគណៈបកកាន់អំណាចរបស់លោកហ៊ុនសែនកាលពីដើមសប្តាហ៍នេះថាកំពុងសម្រាប់ប្រជាធិបតេយ្យនៅកម្ពុជា ហើយលោករំពឹងថាសាគមអន្តរជាតិនឹងមិនឈោះអោបដៃមើលឲ្យលោកហ៊ុនសែនធ្វើអ្វីស្រេចតែអំពើចិត្តបានទេនេះបញ្ជាក់តាមកិច្ចសន្យារវាងលោកប្រេតអាដាមជាមួយនឹងសារព័ត៌មាន RFA លោកប្រេតអាដាមបានចាត់ទុកថាគ្មានអ្វីដែលត្រូវភ្ញាក់ផ្អើលនោះទេសារជាតិដឹកនាំរបៀបផ្ដាច់ការគឺគេធ្វើតែអញ្ចឹងឯងគេនាំគ្នាប្រជុំតែគ្នាគេរួចលើកដៃអនុម័តតាមតែអំពើចិត្តរបស់ពួកគេបំណងរបស់ពួកគេគឺចង់កំចាត់គូប្រកួតប្រជែងពីសៃវៀនលោកប្រេតអាដាមបន្តថាលោកហ៊ុនសែននិងគណៈបកកណ្ដាលអំណាចធ្លាប់ប៉ុនប៉ងធ្វើឃាតលោកសំរងស៊ីធ្លាប់ប៉ុនប៉ងចាប់គាត់ដាក់គុក មន្ត្រីជាន់ខ្ពស់ដទៃទៀតរបស់គណៈបកប្រឆាំងមានលោកកឹមសុខានិងស្រីមួនសុខានិងសកម្មជនផ្សេងទៀតសុទ្ធតែរងគ្រោះដោយសារការប៉ុនប៉ងចោរកម្ចាត់ពីលោកហ៊ុនសែនលោកប្រេតអាដាមបានធ្វើការប្រៀបធៀបថាក្រៅពីប្រទេសកូរ៉េខាងជើងមួយខ្ញុំជឿថាគ្មានប្រទេសណានៅលើលោកយើងនេះធ្វើច្បាប់ខុសគេខុសឯងបែបនេះទេគ្មានប្រទេសណាធ្វើច្បាប់ផ្ដាច់ជីវិតនយោបាយរបស់មនុស្សបែបនេះនោះទេ តាមរយៈការធ្វើច្បាប់នេះលោកហ៊ុនសែននិងគណៈបកកណ្ដាលបង្ហាញឲ្យគេឯងឃើញអំពីភាពអសង្ឃឹមនិងការភ័យលោកប្រលឹងព្រោះដឹងថាលោកសំរងស៊ីនិងគណៈបកប្រឆាំងនឹងឈ្នះការបោះឆ្នោតឆ្នាំ2008លោកហ៊ុនសែនចង់កម្ចាត់លោកសំរងស៊ីឲ្យខាងតែបានប៉ុន្តែធ្វើដូច្នេះច្បាស់ជាទៅមិនរួចទេ លោកកឹមសុខាដឹកនាំមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទៅជួបជាមួយលោកសំរងស៊ី
លោកកឹមសុខាប្រធានគណៈបកប្រឆាំងនៅថ្ងៃប្រហស្សប្តាហ៍នេះបានដឹកនាំមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងចេញទៅប្រទេសថៃរួចបន្តដំណើរទៅប្រទេសបារាំងដើម្បីជួបជាមួយលោកសំរង្ស៊ីអធិការប្រធានគណៈបកប្រឆាំងនិងអ្នកគ្រប់គ្រងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបានអដឹងថាលោកកឹមសុខាប្រធានគណៈបកប្រឆាំងបានចេញដំណើរដឹកនាំមន្ត្រីជាន់ខ្ពស់គណៈបកទៅប្រទេសថៃរួចបន្តដំណើរទៅប្រទេសបារាំងដើម្បីជួបជាមួ
ជាពិសេសថ្ងៃធ្វើសន្តិការមច្បាប់ស្តីពីគណៈបកនយោបាយដែលសមាជិកសភាគណៈបកកណ្ដាលអំណាចបានអនុម័តកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2017ហើយបញ្ជូនទៅកាន់ប្រសិទ្ធភាពនៅថ្ងៃនេះ នៅថ្ងៃទី17សប្តាហ៍ក្រោយប្រសិទ្ធភាពនឹងបើកការសម្រេចលើច្បាប់មួយនេះជាមួយគ្នានេះផងដែរនៅពេលត្រឡប់មកវិជួបលោកសមរង្ស៊ីវិញតំណាងរាជគណៈបកប្រឆាំងទាំង 55 រូបក្រុមនឹងធ្វើលិខិតផ្ញើទៅកាន់ព្រះមហាក្សត្រអំពីខាងមុខនេះដើម្បីសូមរៀបអន្តរាគមន៍ពីព្រះអង្គកុំឲ្យរាយព្រះហឫទ័យលើសន្តិការជាច្បាប់ស្តីពីគណៈបកនយោបាយដែលស្នើឡើងដោយគណៈបកកណ្ដាលអំណាច លោកសមរង្ស៊ីប្រកាសជាថ្មីថានឹងវិលត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018លោកសមរង្ស៊ីអតីតប្រធានគណៈបកប្រឆាំងដែលកំពុងនៅក្រៅប្រទេសបានជិះមើលប្រកាសសារជាថ្មីម្ដងទៀតថាលោកនឹងវិលត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018ខាងមុខនេះការប្រកាសថ្មីនេះរបស់លោកសមរង្ស៊ីបានធ្វើឡើងតាមរយៈ ហើយវាលាឌីធើនធូខាំបូឌៀអ៊ីនពីប៉ុនដប្រាំបីហ៊ុនសែនអ៊ីសណលអ៊ីធណលបើបកជាភាសាខ្មែរមានន័យថាខ្ញុំនឹងត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018លោកហ៊ុនសែនគឺមិនដែលអមតៈរហូតទេការប្រកាសនេះបានធ្វើឡើងមួយខែប៉ុណ្ណោះបន្ទាប់ពីអធិការប្រធានគណៈបកប្រឆាំងរូបនេះបានផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី13មិថុនាឆ្នាំ2017ដែលអះអាងថា បើសិនជាមានការបើកផ្លូវដោយលោកបំរាមចំពោះការចូលស្រុករបស់លោកលោកនឹងមកកម្ពុជាវិញតែម្ដងក្រោយមកនៅយប់ថ្ងៃទី14ខែមិថុនាឆ្នាំ2017រដ្ឋាភិបាលកម្ពុជាបានចេញប្រកាសឲ្យលោកសមរង្ស៊ីចូលស្រុកវិញប៉ុន្តែអនុវត្តទោសដដែលក្រោយមកលោកសមរង្ស៊ីបានបញ្ជាក់ថាលោកនឹងពន្យាពេលនៃការចូលកម្ពុជាវិញ ដោយមូលហេតុថាចូលពេលនេះខ្លាចប៉ះពាល់ដល់សុខភាពនិងធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់ក្នុងប្រទេសកម្ពុជាដោយសារតែអំណាចគៀបសង្កត់ពីតុលាការកម្ពុជា តុលាការដំបងសម្រាប់ឃុំខ្លួនស្ត្រីដែលចោទលោកហ៊ុនសែនថាបានសម្លាប់លោកកែមលី តុលាការដំបងបានបង្កប់ជាថ្មីអនុយុគដ្ឋានប្រឆាំងភេរវកម្មនៅក្រុងតកម្មឆ្លងដែននគរសុមអបតីនាំខ្លួនស្ត្រីម្នាក់ដែលប្រមាថលោកហ៊ុនសែននិងក្រុមគ្រួសាររបស់លោកថាមានបានដៃប្រឡាក់ឈាមព្រោះតែបីសម្លាប់លោកដែលកែមលែងមកសាក់សួរអង្គការផ្នែកសិទ្ធិមនុស្សយល់ឃើញថាការអនុវត្តច្បាប់នៅកម្ពុជានៅតែមើលឃើញថាធ្វើឡើងមានស្តង់ដារពីរនៅឡើយបើទោះបីជាក្នុងពេលកន្លងមកតុលាការថ្លែងការពីថាច្បាប់គឺច្បាប់ហើយអ្នកប្រព្រឹ
ប្រធានាធិបតីសហរដ្ឋអាមេរិកបានចាប់ខ្លួនអ្នកបញ្ជាការសាកសួរប្រឆាំងស្រ្តីឈ្មោះហេលីកេណាដែលចោទលោកហ៊ុនសែននិងក្រុមគ្រួសារថាជាអ្នកបាញ់សម្លាប់លោកកែមលី នៅថ្ងៃទី13ខែកក្កដាតំណាងអាជ្ញាការស្រុកដំបងលោកសៀងសុកបានសម្រេចចាប់ប្រកាន់ពីបទញុះញង់ឲ្យប្រវត្តិបទអុក្រិតជាអាតាមិត្រា449និងមិត្រា403នៃក្រមប្រមត្តន់លោកអ៊ុំសំអាតប្រធានក្រុមក្រុមផ្នែកអង្គការរបស់អង្គការលីកាដូចាត់ទុកថាការអនុវត្តច្បាប់នៅកម្ពុជានៅតែមិនទាន់មានដំណាលភាពលោកបន្តថាកន្លងមកក៏ធ្លាប់មានការប្រមាថដល់យុវជីវិតថា នឹងបាញ់សម្លាប់អ្នកនេះឬអ្នកនោះជាដើមប៉ុន្តែកម្រឃើញមន្ត្រីនគរបាលយុតិធម៌ឬតុលាការអនុវត្តច្បាប់អាមានប្រសិទ្ធភាពដោយសំណុំរឿងលោកហ៊ុនសែននេះណាតេតងទៅនឹងការប្រមាថយុវជីវិតនិងអ្នករិះគន់លោកហ៊ុនសែននេះផងដែរក៏មានមនុស្សប្រាំរូបហើយដែលត្រូវបានចោទប្រកាន់និងចាប់ខ្លួននឹងរស់នៅដល់នេះតែខ្លួនពាក់ព័ន្ធទៅនឹងឃាតកម្មលោកកែមលីរួមទាំងអ្នកដែលបានគម្រាមថានឹងបាញ់សម្លាប់លោកហ៊ុនសែនផងដែរ សូមជម្រាបថាការវិក្កយបត្រសម្រាប់អគ្គស្នងការនគរបាលជាតិក៏បានខំខ្លួនបរមម្នាក់ដែរនៅខេត្តប្រសែននោះដោយចោទថាបានសរសេរលើ Facebook គំរាមថានឹងបាញ់សម្លាប់លោកហ៊ុនសែនលោកជួងជួងងីស្នើតុលាការម្ដងទៀតដើម្បីឲ្យលោកកឹមសុខបាននៅក្រៅឃុំ
មេធាវីកាលពីក្តីលោកកឹមសុខបានដាក់ស្នើសូមឲ្យតុលាការដំបងឲ្យដោះលែងអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយនៅក្រៅខុំម្ដោះអាសន្នគឺលោកកឹមសុខ សំណើលើកទី2នេះធ្វើឡើងមុនសវនកម្មលើអង្គសេចក្តីប្រឆាំងលោកកឹមសុខដែលគ្រងនឹងដំណើរការនៅរុស្ស៊ីថ្ងៃទី23មួយខែកក្កដាឆ្នាំ2015ពីខាងមុខនេះថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រៅរបងតុលាការកាលពីថ្ងៃមិនសមិញលោកជួងជុងងីលើកឡើងថាមូលហេតុដែលលោកដើរសំណើជាថ្មីនៅពេលនេះដើម្បីសូមឲ្យតុលាការពិចារណាក្នុងការដោះលែងគោលក្តីរបស់ខ្លួនព្រោះលោកកឹមសុខពុំមានភាពចាំបាច់ក្នុងការបន្តឃុំខ្លួនទៀតទេ កាលពីខែកុម្ភៈឆ្នាំ2017ចៅក្រមសុខាភិបាលកណ្ដុងបានបដិសេធសំណើសុំនៅខែខុមម្ដងដូចមកហើយលោកកឹមសុខអ្នកខ្លួនមើលបញ្ហាសង្គមនិងនយោបាយត្រូវបានតុលាការក្រុងភ្នំពេញចោទប្រកាន់នឹងឃុំខ្លួនកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2017ជុំវិញបទចោទញុះញង់ឲ្យមានបទឧក្រិដ្ឋជាអាតនិងរឿងមួយទៀតគឺបរិហាកេសាធារណៈ លោកហ៊ុនសែននឹងចូលរួមក្នុងពិធីអបអរសាទរការដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅស្ថានអូឡាំពិកលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងប្រពន្ធនឹងអញ្ជើញក្នុងពិធីអបអរសាទរការដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅស្ថានអូឡាំពិកនៅល្ងាចថ្ងៃទី15ខែកក្កដាឆ្នាំ2017ខាងមុខនេះ លោកមានចាន់យ៉ាដាអភិបាលរដ្ឋស្រីនិធិភ្នំពេញបានបញ្ជាក់ថារដ្ឋបាលរាជធានីភ្នំពេញបានរៀបចំពិធីអបអរសាទរដែលធ្វើឡើងនៅស្ថានអូឡាំពិកនៅថ្ងៃទី15ខែកក្កដាឆ្នាំ2017រួចរាល់ហើយលោកបានបន្តថាសាលាក្រុងបានរៀបចំបែងចែកភារកិច្ចទៅតាមបណ្ដាខណ្ឌមន្ទីរអង្គភាពនិងសមាជិកពាក់ព័ន្ធលើការងារសន្តិសុខសម្រាប់ធ្នាប់ចរាចរណ៍អនាម័យនិងការងារមួយចំនួនទៀតដើម្បីឲ្យពិធីខាងលើទទួលបានជោគជ័យ សូមបញ្ជាក់ថាការសម្រេចបញ្ចូលប្រាសាទសម្បូរព្រៃគុកក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនេះត្រូវបានធ្វើឡើងក្នុងកិច្ចប្រជុំលើកទី41នៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកដែលធ្វើឡើងកាលពីថ្ងៃទី2ដល់ថ្ងៃទី12ខែកក្កដាឆ្នាំ2017ដែលមានប្រទេសជាសមាជិកមកដល់92ប្រទេសជាគណៈកម្មាធិការចិនត្រៃបានអនុម័តបញ្ចូលប្រាសាទសម្បូរព្រៃគុកជាបេតិកភណ្ឌពិភពលោកនារុស្ស៊ីម៉ោង9:42ម៉ោងនៅកម្ពុជានាយប់ថ្ងៃទី
ក្រុមអភិរក្សនៅហុងកុងប្រឆាំងការវាយកំទេចអាគារបន្សល់ពីសង្គ្រាមប្រជាពលរដ្ឋជាក្រុមអ្នកអភិរក្សនៅក្នុងទីក្រុងហុងកុងប្រឆាំងការញាធិការចំពោះគម្រោងនៃការវាយកំទេចអាគារដែលបន្សល់ទុកពីសម័យសង្គ្រាមលោកលើកទី2ដើម្បីអភិវឌ្ឍរៀបចំទីក្រុង យោងតាមការចុះផ្សាយរបស់សារព័ត៌មានBBCបានដឹងថាអគារនោះស្ថិតនៅចំកណ្តាលទីក្រុងហុងកុងដែលមានកន្លែងខ្លះទាបកន្លែងខ្លះខ្ពស់អញ្ញាធិបតេយ្យពាន់នឹងរៀបចំការប្រជុំនៅថ្ងៃសុក្រសប្តាហ៍នេះដើម្បីសម្រេចថាត្រូវវាកំទេចចោលឬក៏អភិវឌ្ឍឬយ៉ាងណាគម្រោងរបស់អញ្ញាធិបតេយ្យចង់វាកំទេចអគារដែលបានសល់ពីសម័យសង្គ្រាមនេះដែលមានខ្លះកម្ពស់ពី3ទៅ5ជាន់ដើម្បីកសាងលំនៅឋានដែលមានកម្ពស់ខ្ពស់ចំនួន2ជំនួ
ឲ្យ កើត ឡើង វិញ ម្ដង ទៀត លើ ការ អភិវឌ្ឍ កាន់ កាប់ តំបន់ ផ្សេង វិញ សហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនដាក់សម្ពាធជាអតិបរមាឲ្យកូរ៉េខាងជើងដើម្បីឲ្យមានកិច្ចចរចាប្រទេសកូរ៉េខាងត្បូងអាមេរិកជប៉ុនបានព្រមព្រៀងគ្នាបន្តការខិតខំប្រឹងប្រែងរួមគ្នាដើម្បីដាក់សម្ពាធជាអតិបរមាលើកូរ៉េខាងជើងក្នុងបំណងបង្ខំឲ្យប្រទេសមួយនេះងាកមករកទុកជួចជាវិញ ប្រទេសទាំងបីនៅក្នុងអំឡុងសន្និសីទសាព័ត៌មានរដ្ឋមន្ត្រីការពារជាតិរបស់ខ្លួនតាមស្តីរាយការណ៍បានធ្វើការថ្កោលទោសជាខ្លាំងចំពោះការបាញ់ធ្វើតេស្តមីស៊ីលឆ្លងទ្វីបរបស់កូរ៉េខាងជើងកាលពីសប្តាហ៍មុននេះបញ្ជាក់តាមក្រសួងការពារជាតិកូរ៉េខាងត្បូងក្រសួងការពារជាតិកូរ៉េខាងត្បូងបាននិយាយថាពួកគេបានចងអល់បង្ហាញថាការធ្វើតេស្តមីស៊ីលកាលពីថ្ងៃទី 7ខែកក្កដាកន្លងទៅគឺជាការបំពេញយ៉ាងច្បាស់ក្រឡែតទៅលើការសម្រេចជាច្រើនរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានដំណកម្មទៅលើទីក្រុងព្យុងយ៉ាងនិងសង្កត់ធ្ងន់ទៅលើការអភិវឌ្ឍអាវុធនុយក្លេអ៊ែរដែលអាចបង្កការគំរាមកំហែងដល់ធំលើសន្តិភាពនិងស្ថិរភាពពិភពលោក វត្តមានមនុស្សក្រៅភពនៅលើផែនដីយើងនេះគឺជារឿងដែលត្រូវគេលាក់បាំងយូរយារណាស់មកហើយ
Young Tam Wikipedia, Ban and Dunta, but two by Jibatakan, Tlap Balong Jut here, Bakongam Lang Amrit, Car Pibakanach number Pombra Moon, Roy Sizer Pram Pister, Tatra, Ban Cable Plan Chalk, Nako and Diamond Opini, Nay Tam, me and Kajum Rojum Black, near Le Mula Hat Diamond and me and Hat Kaka Lang Benu. គូរំលឹកថានៅក្នុងហេតុការណ៍ធ្លាក់បាល់ឡុងត្រូវបានកើតឡើងនៅក្បែរតំបន់ញូមីស៊ីកូប៉ុន្តែយុធអាមេរិកបានចេញប្រកាសថាគឺបណ្ដាមកពីអាកាសធាតុមិនល្អប៉ុណ្ណោះខណៈដែលមនុស្សជាច្រើននៅកាសែតមួយចំនួនបានជប់ផ្សាយថាវាបានហោះបុកគ្នាជាមួយនឹងថាហោះដល់ចម្លែកមួយដែលគេជឿជាក់ថាគឺជាយានអវកាសរបស់មនុស្សពិភពក្រៅដែលបានធ្វើដំណើរមកដល់ពិភពលោកជាងនេះក្រោយមករំលឹកស្រាវជ្រាវវត្តមានមនុស្សក្រៅភពនៅអំឡុងឆ្នាំ
មកទល់ពេលនេះក៏មានវីដេអូបែកធ្លាយចេញផ្សាយនៅក្នុងករណី ដែលកំពុងតែនាំគ្នាជួចច្របល់ហើយដល់ករណីមួយនេះបានអះអង្គថានេះជាវីដេអូដែលថតបានជាងពីបាតុការធ្លាក់បាឡុងហោះរបស់យោធាកាលពីឆ្នាំ1942ដល់3ល្បែងនោះចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនេះខ្ញុំមានសម្បត្តិសមអគុណសូមគោរពលា បាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍រៃកូជាទីមេត្រីមកបួនទៀតភ្លឺទៀតហើយចាំបាទខោឡើងធ្វើវិទ្យុនេះបានរាយការណ៍ជូនអំពីសកម្មភាពកាលពីថ្ងៃប្រហ័សម្សិលមិញគឺយើងខ្ញុំបាទពីអ្នកលោកជីម៉ៅមិនបាននៅស្ងៀមទេនៅមិនកើតពីព្រោះថ្ងៃរះល្អក្តៅខ្លាំងហើយក៏អត់មានភ្លៀងទេពីថ្ងៃមកហើយនេះ มาเฮ้ยก็เจอกระกะกระกายถือจะเธอเอาไปแช่แช่บ้านรูดจับกรอบเฮ้ยน่าเละเวียนมันเติมมุกเวียนมันถอยกรอยแกงนู้นหลายหาวเจียงที่มอช่วยมือเกี่ยวกับดอกหาใส่บล็อกเกียร์หนึ่งเจ๋งเวียนบล็อกจบน่าเละเวียนมันโชว์สามารถน่าถือไปเจียมือมองเติมเฮ้ยมาถือไอ้เหล่านี้เบคโฮ่เจาะเงาะ ចូលផងកាយផងរបស់យើងនឹងវាដើរស្រួលហើយស្រួលហើយក៏ទៅជញ្ជូនដីយកមកចាក់បំពេញកឡុកនៅក្បែររោងរកសារដែលគេបាទជីងមុនទៅឥឡូវវាខុសទំនងត្រូវលុបវាទៅវិញឲ្យស្អាតយកដីនឹងដាំបន្លែបង្ការឬក៏ផ្កាអីឲ្យវាល្អទៅវិញបាទហើយក៏ដឹកបានប្រហែលជា 4 ឆ្នាំរបៀបណាគឺថាវាមិនឆាក់ចូលវិញសោះភ្លើងតែដាក់គួយទៅចាប់ពេញប្រអរិឆាទៀតមិនដឹងជាគេធ្វើវាមិនទេបាទអានឹងមកចាស់តាំងពីមកភ័យឆ្នាំមុនមកម្លេះបាទហើយវាចាស់វាចាស់ប្រើយ៉ាងទៅមកកាលយ៉ាងដែរឥឡូវឆាក់គួយមកយកហើយថ្ងៃប្រហែលថ្ងៃសុកនេះក៏នឹងចាប់ប្រើប្រាស់វាឡើងវិញ มาดิเจการเงี้ยประจำไงระบอยอยู่ย่อมนบไรโกปีเนี่ยโลกจีเมาบาทปีมุนชัวมกสมเอือนแล้วก็โดยชัวท่าจีเมาคือกรมรายก็หาจีเมาโอ้ยมรุทไมบาทมันได้มนุษย์ได้มาได้เสกอะไรในการบอกยมบาทสมตั้งแค่ใครเต็มปันนะผมเบียนเอาไปกบกไว้ต่อเตี้ยเตี้ยรวมจำมือแต่โลกนัดเจ้าเกียนหนึ่งมก ส่องสางสเปลี่ยนการเพื่อตึกเวกันแต่หอยนะได้บาทแต่ชาบบะมันชาบจะใส่การใส่นี่เปลืองประเทศน้อมแต่ขอเรื่องเสียได้บาทสมเชิญรุ่นร้อนมาบาทบาทลงในเจสมาจิกสมาจิกาเจติมไตยกับบาทสมบูรณ์ปีสนาใดเยี่ยบอกยิบาทมันที่จะชอบก็ดำบรรลัยนึงบานบอโบโฮฮี
ជាមាតអោសឺអាមេរិកាពីបរិយ៉ង់កូក្រុងឡូរ៉ែនរដ្ឋណតកាឡៃណាសហរដ្ឋអាមេរិក